លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃសៅរ៍ 8រោចខែអាសត់ឆ្នាំជូតតោសៈពុទ្ធសករាជ 2566ត្រូវនៅថ្ងៃទី10ខែតុលាឆ្នាំ 2020វត្តប្រាសាទស្រះកណ្ដាលខ្ចាស់ពុទ្ធបរិស័ទជាច្រើនមានសទ្ធាជ្រះថ្លាក្នុងការបំពេញបុណ្យកុសលនិងថ្វាយបង្គំពុទ្ធស្ថានដែលអញ្ជើញមកពីគ្រប់មជ្ឈដ្ឋាននានាដោយឡែកនៅក្នុងខែនេះមានពុទ្ធបរិស័ទអញ្ជើញមកពីខេត្តបាត់ដំបងខេត្តកំពង់ស្ពឺខេត្តសៀមរាបខេត្តបា
ព្រះសង្ឃត្រួតត្រងវិស័យកសាងនានាក្នុងវត្តដែលកំពុងទទួលការខ្វះខាតដែកស័ក្តិស៊ីម៉ង់ថ្មនិងសម្ភារៈផ្សេងៗទៀតសូមប្រគេនទូលថ្វាយសម្ដេចត្រង់អាយដំលោកជំទាវលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាទាំងអស់ឲ្យបានជ្រាបថាក្រោមការដឹកនាំរបស់ព្រះមហាធម្មិលង្ការោចន្ទសុជុនក្នុងអារាមមួយនេះមានគោលការណ៍ធំៗ 3 យ៉ាងគឺអប់រំផ្សព្វផ្សាយនឹងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះ យើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរចំពោះពុទ្ធបរិស័ទទាំងអស់ឲ្យបានជួបប្រទះទៅនឹងពុទ្ធពរទាំងឡាយបួនប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីគ្លៀងគ្លាតឡើយសុខោបញ្ញសៈអុជ្ជយោការសន្សំបុណ្យរមែងនមនសិក្ដីសុខសូមអរព្រគុណនិងសូមអរគុណ